It's raining this morning ព្រឹកនេះវាកំពុងតែភ្លៀង Navi is wearing her raincoat to school raincoat នឹងអាវភ្លៀងណា Hello everyone. Hello grade 5 student. Today we learn chapter 6 the weather unit 2 the rainy season បាទជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីបងប្អូននៅថ្នាក់ទី5ថ្ងៃនេះយើងរៀនភាសាអង់គ្លេសថ្នាក់ទី5របស់យើងចំពោះទី6អាកាសធាតុណា weather មេរៀនទី2យើងរៀនអំពីរដូវវស្សា Okay now go on our lesson តើឥឡូវយើងបន្តមេរៀនរបស់យើងទាំងអស់គ្នា Okay unit 2 the rainy season ណាបកប្រែថារដូវភ្លៀងឬក៏រដូវវស្សា section A vocabulary បាទពាក្យ Look at the pictures listen and repeat បើក្រឡេកមើលរូបភាពស្ដាប់ហើយនឹងថាតាម Okay ឥឡូវយើងអានទាំងអស់គ្នាបាទពាក្យនេះគឺសរសេរដោយអក្សរ R A I N rain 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 បកប្រែថាភ្លៀងបាទពាក្យនេះសរសេរដោយអក្សរ D R I double Z L E អានថា drizzle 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 បកប្រែថាភ្លៀងរលឹមណា lightning lightning ភ្លេចបន្ទោណាចំណែកពាក្យនេះគឺសេរអក្សរ R A I N B O W អានថា rainbow rainbow បាទ rainbow បកប្រែថាឥន្ធនូណា Okay now read again rain drizzle lightning rainbow Okay now continue our lesson to section B បន្តមេរៀនរបស់យើងទៅ section B B spelling spell each word in the box with your partner បាទប្រកបពាក្យនីមួយៗនៅក្នុងប្រអប់ជាមួយនឹងដៃគូរបស់អ្នកហើយដែលសារតែយើងប្រកបរួចហើយយើងមើលឧទាហរណ៍មានពាក្យខ្លះ Please spell the word rain សូមប្រកបពាក្យថា rain rain I spell R A I N បាទអញ្ចឹងកន្លែងនេះគឺមិនបាច់ប្រកបឡើងវិញទេដោយសារខ្ញុំបានប្រាប់អ្នកនរគ្នានៅខាងលើរួចហើយណាអញ្ចឹងយើងដូចពាក្យនេះអានថា drizzle បាទ drizzle នេះគឺបកប្រែថាភ្លៀងរលឹមណា rainbow បាទ ឥន្ធនូ rain ភ្លៀង lightning បាទប្រែថាភ្លេចបន្ទោ Okay now continue to section C section C conversation បាទ section C នេះគឺការសន្ទនា number 1 listen to your teacher and repeat ស្ដាប់គ្រូបង្រៀនរបស់អ្នកហើយថាតាម Hi Navi សួស្ដី Navi Where are you going តើអ្នកកំពុងទៅណាហ្នឹង Hi San សួស្ដី San I'm going to the farm am នេះមកពាក្យថា I am ណាបាទតែគេសេខ្លី am ខ្ញុំកំពុងតែទៅច្បារណាឬក៏ទៅសួន Who is working there តើអ្នកណាកំពុងធ្វើការនៅទីនោះ My father is planting vegetables ឪពុករបស់ខ្ញុំកំពុងតែដាំបន្លែ Okay ឥឡូវយើងអានឡើងវិញទាំងអស់គ្នា Number 1 listen to your teacher and repeat Hi Navi
Where are you going? Hi son, I'm going to the farm. Who is working there? My father is planting vegetables. Okay, continue our lesson. What season does he like planting vegetables? តើរដូវអ្វីដែលគាត់ចូលចិត្តក្នុងការដាំបន្លែ He likes planting vegetables at the បាទ the នឹងបើតែកាលណាផ្ដើមនៅអាពាក្យបន្ទាប់នឹងផ្ដើមនៅស្រៈគឺយើងអានថា ណា the early rainy season បាទគាត់ចូលចិត្តដាំដុះបន្លែបង្ការនឹងនៅដើមរដូវវស្សាឬក៏រដូវភ្លៀងណា early ហ្នឹងបើថាលឿនឬក៏ដើមរដូវបាទបើថាជារដូវ What happens in the rainy season តើហេតុអ្វីនេះបានជារើសនៅក្នុងរដូវវស្សា The rainy season makes the vegetables grow បាទនៅក្នុងរដូវវស្សានឹងធ្វើឲ្យបន្លែបង្ការនឹងលូតលាស់ល្អ Okay, now read again. What season does he likes planting vegetables? He likes planting vegetables at the early rainy season. What happens in the rainy season? The rainy season makes the vegetables grow. Okay, you can practice with your partner. Okay, continue our lesson. Okay, section D, language focus. By language focus យើងថាជាវាយកខ្លីៗឬក៏ការផ្ដោតសំខាន់លើភាសា add ing to the verbs in the box to complete the sentences បានគេឲ្យយើងដាក់អក្សរ ing នឹងទៅលើកិរិយាសព្ទនៅក្នុងប្រអប់ដើម្បីបំពេញល្បះគេមានពាក្យខ្លះពាក្យ stay ស្នាក់នៅ go ទៅ work ធ្វើការ plan ដាំ travel បាទការធ្វើដំណើរ drizzle បាទភ្លៀងរលឹម note បាទសម្គាល់ traveling បាទអញ្ចឹងពាក្យ travel នេះវាប្រកបនឹងអក្សរ e ហើយបញ្ចប់ដោយ l អញ្ចឹងដើម្បីបន្ថែមវាគឺដើម្បីថែម ing យើងត្រូវថែមអក្សរ l មួយទៀតបាទហើយចំណែកពាក្យថា drizzle បញ្ចប់ដោយ e អញ្ចឹងកាលណាពាក្យបញ្ចប់ដោយ e កិរិយាសព្ទដែលបញ្ចប់ដោយ e យើងចង់ថែម ing យើងត្រូវលុប e ចេញហើយថែម ing យកទៅម្ដងមិនបាច់ double អក្សរដូចខាងនេះទេណាបាទតែនៅមានផ្សេងទៀតណាបាទមិនមានតែប៉ុណ្្នឹងទេណាបងប្អូនបាទតែសំខាន់យើងរៀនបន្តទៀត example she is បាទគេដាក់អញ្ចឹងចុចមក ing ឲ្យ to school ជាអីគេណា she is going to school នេះកំពុងទៅសាលារៀនសូមបញ្ជាក់ម្ដងទៀតណាកិរិយាសព្ទដាក់ ing ហ្នឹងគឺជាកិរិយាសព្ទដែលប្រើប្រាស់នៅក្នុងទម្រង់បច្ចុប្បន្នកាលកំពុងបន្ត present continuous tense ណាសម្រាប់បង្ហាញពីសកម្មភាពដែលកំពុងកើតឡើងភ្លាមឬក៏ជាសកម្មភាពដែលស្ថិតនៅកណ្ដាលនៃការចាប់ផ្ដើមនិងចំណុចបញ្ចប់ទោះបីជាសកម្មភាពនឹងមិនបានកើតឡើងក្នុងពេលយើងកំពុងនិយាយក៏ដោយណា Okay, number 1 the rain is drizzling បាទភ្លៀងកំពុងតែរលឹម Number 2 ហេតុអីបានខ្ញុំដាក់ ing នៅក្នុងនេះដោយសារតែមាន ing ដាក់ហើយយើងគ្រាន់តែដាក់ពាក្យនឹងមកជាងកន្លែងនេះចាប់ដល់ e យើងលុប e ចេញទៅណាបាទ Number 2 my parents are planting vegetables បាទឪពុកម្ដាយរបស់ខ្ញុំណា parent នឹងមាន a នឹងគឺឪពុកម្ដាយរបស់ខ្ញុំកំពុងដាំបន្លែ
Okay, am traveling to Siem Reap province ខ្ញុំកំពុងធ្វើដំណើរទៅបាទ Siem Reap បាទបងប្អូនជាស្រេចខ្ញុំភ្លេច L មួយចាំថែមមកណាបាទ Number 4 they are working in the office បាទពួកគេកំពុងតែធ្វើការនៅក្នុងការិយាល័យមើលកន្លែងនេះកាលណាពាក្យផ្សេងទៀតបញ្ចប់ផ្ដើមដោយ O ជាងអាដឺនេះអានថា D បាទ Number 5 we are staying at home ពួកយើងកំពុងតែស្នាក់នៅផ្ទះហើយនេះមានពាក្យនេះមួយទៀតបន្ថែម ing ដែរកាលណាកិរិយាសព្ទដែលបញ្ចប់ដោយ y ហើយខាងមុខ y នឹងគឺជាស្រៈអញ្ចឹងយើងមិនបាច់10បលអក្សរ y មួយទៀតទេគឺយើងថែម ing យកតែម្ដងអូខេឥឡូវយើងអានឡើងវិញ Section D language focus add ing to the verbs in the box to complete the sentences stay go work plan travel drizzle note travel traveling drizzle drizzling example she is going to school 1 the rain is drizzling my parents are planting vegetables Number 3 I'm traveling to Siem Reap province they are working in the office បាទពួកគេកំពុងធ្វើការក្នុងការិយាល័យណា we are staying at home Okay, how about your answer? Okay, maybe it's correct altogether. Okay, now continue our lesson to section E. Section E, reading and recall nan. Number 1, listen to your teacher and repeat. ស្ដាប់គ្រូបង្រៀនរបស់អ្នកហើយថាតាម It is raining this morning. ព្រឹកនេះវាកំពុងតែភ្លៀង Navi is wearing her raincoat to school បាទ raincoat នឹងអាវភ្លៀងណា Navi ណាកំពុងពាក់អាវភ្លៀងរបស់នាងទៅសាលារៀន While she is working to school the rain is heavy with thunder and lightning បាទណាវល់នឹងខណៈពេលណាបាទខណៈពេលដែលនាងកំពុងដើរទៅសាលារៀននឹងភ្លៀងបាទកំពុងធ្លាក់ចិញ្ច្រាំណាធ្លាក់ខ្លាំងជាមួយនឹងភ្លេចបន្ទោជាមួយនឹងពោលាន់និងភ្លេចបន្ទោ She is staying at her friend's house until the rain stops Then she quickly walks to school. Okay ឥឡូវយើងមកប្រែទាំងអស់គ្នាបាទនាងកំពុងស្នាក់នៅផ្ទះមិត្តភ័ក្តិរបស់នាងរហូតដល់ពេលដែលភ្លៀងឈប់ហើយបន្ទាប់មកនាងបន្តដំណើរដោយដើរយ៉ាងលឿនទៅសាលារៀន Okay now read again E. Reading 1. Listen to your teacher and repeat. It is raining this morning. Navi is wearing her raincoat to school. While she is working to school, the rain is heavy with thunder and lightning. She is staying at her friend's house until the rain stops. Then she quickly walks to school. Okay, now continue our lesson to number 2. Ask and answer the questions. បាទសួរនិងឆ្លើយសំណួរណា Example Where is Navi going? តើ Navi កំពុងទៅណា She is going to school. នាងកំពុងទៅសាលារៀន Why? Is she wearing the raincoat? បាទ why គឺជាទម្រង់សំណួរសម្រាប់សួរហេតុផលណា
hết ở vậy đó ban chỉ niên nứng có cũng tập bị áo phliêng hết ấy từ nữa it is raining nó provia tại cầm bông tái tại phliêng mà thú what is she doing while it is raining ta niên cầm bông phơi ở vậy khả năng p để viết cầm bông tái tại phliêng she is staying at ở cái thêm her phòng at her friend's house bạn niên cầm bông được nặng nớ tia mật hiệu của niên. 3. How is she going to school? 3. Ta niênធ្វើដំណើរទៅសាលារៀនយ៉ាងម៉េច She is walking to school នាងកំពុងដើរទៅសាលារៀនបាទ Okay now continue over lesson Okay section F speaking មកការនិយាយLook at the pictures and say the activities by adding ing to the verbs. បាទក្រឡេកទៅមើលរូបភាពហើយនិយាយសកម្មភាពដោយដាក់ ing ទៅលើកិរិយាសព្ទណាអូខេមានពាក្យ swim បាទហែលទឹក climb បាទដាំដំណាំ watch ទស្សនាឬក៏មើល wash បាទលាងឬក៏បកគក់ Okay example ឧទាហរណ៍ What is the boy doing តើក្មេងប្រុសកំពុងធ្វើអ្វីគេ The boy is swimming បាទក្មេងប្រុសនឹងកំពុងទៅហែលទឹក Okay number 1 What is the woman doing បាទតើស្ត្រីទាំងនេះកំពុងធ្វើអ្វី The woman is planting បាទគាត់កំពុងតែដាំដំណាំ Number 2 What is the girl doing បាទតើមនុស្សស្រីទាំងនេះកំពុងធ្វើអ្វី The girl is watching បាទក្មេងស្រីនេះកំពុងតែទស្សនាបាទទស្សនាទូរទស្សន៍ហ្នឹង watching TV ណា Number 3 What are they doing តើពួកគេកំពុងធ្វើអ្វី They are washing បាទពួកគេកំពុងតែលាងណាកំពុងតែលាងដៃអញ្ចឹងណាបាទ Okay now continue our lesson តើបន្តមេរៀនរបស់យើង G writing បាទសំណេរឬក៏ការសរសេរ Write 4 sentences with your in your notebook about what your sister activity សរសេរឲ្យបាន4ល្បះនៅក្នុងសៀវភៅសរសេររបស់នេះអំពីអ្វីដែលបងស្រីរបស់អ្នកធ្វើ Example She is listening to the radio បាទគាត់កំពុងតែស្ដាប់វិទ្យុ Okay number 1 My sister is cooking breakfast បងស្រីរបស់ខ្ញុំកំពុងតែចម្អិនអាហារពេលព្រឹកនៅក្នុងការបង្កើតល្បះនេះគឺគេផ្ដោតសំខាន់ទៅលើអកិរិយាសព្ទហើយថែម ing ណាបាទ Number 2 She is washing clothes បាទនាងឬក៏គាត់នឹងកំពុងតែបោកគក់សម្លៀកបំពាក់ Number 3 She is watching TV នាងកំពុងតែមើលទូរទស្សន៍ Number 4 She is eating breakfast បាទគាត់នឹងកំពុងតែស្រស់ស្រូបអាហារពេលព្រឹក អូខេអញ្ចឹងសម្រាប់មេរៀនបញ្ចប់ណាទីចប់ហើយទី5យើងអូខេ remember បាទអញ្ចឹងនៅក្នុងមេរៀននេះគេឲ្យមានពាក្យឲ្យយើងសម្រាប់ចងចាំមានពាក្យអីខ្លះមានពាក្យ drizzle បាទភ្លៀងរលឹមណា lightning ភ្លេចបន្ទោ rain ភ្លៀង rainbow ឥន្ធនូ travel ការធ្វើដំណើរ watch មើលឬក៏ទស្សនា stay បាទស្នាក់នៅ thunder បាទភ្លេចបន្ទោ work ធ្វើការ grow បាទធំធាត់ឬក៏ធំ swim ហែលទឹក wash បាទលាងឬក៏បោកគក់ plant ដាំដុះចឹងមានពាក្យ where is what is how is បាទ where is សម្រាប់សួរទីកន្លែង what is សម្រាប់សួរអំពីព័ត៌មាន how is សម្រាប់សួរអំពីរបៀបធ្វើឬក៏លក្ខណៈ example បាទហើយយើងឆ្លើយ the weather is បាទយើងថែម ing មកអាកាសធាតុគឺបាទអូខេ number 1
Where is she going តានាងកំពុងទៅណាណា What is she កន្លែងលើ where ណា What is she wearing តានាងកំពុងស្លៀកពាក់អ្វី How is he going to school តើគាត់ទៅសាលារៀនយ៉ាងម៉េច The weather is drizzling បាទអាកាសធាតុនឹងកំពុងតែភ្លៀងនឹងរលឹមណាអូខេចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចងចាំនៅអ្វីដែលយើងបានរៀនទាំងអស់គ្នានៅថ្ងៃនេះ Okay, thank you for watching and spend your time practice with me for especially English grade 5 student. For next video, English in grade 5 unit 3, the dry season. បាទសម្រាប់មេរៀនបន្ទាប់យើងនឹងរៀនអំពីអាកាសរដូវក្តៅ